direct. Hein? Du parking du château, hein, c'est par là, mais nous, il vaut mieux qu'on aille par les côtés. C'est pour la voiture. Maintenant, on tire l'argent avant, on trouve une forme de commercial pour tirer l'argent. ជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូមួយនេះដែរខ្ញុំទៅលេងប្រទេសស្វីសនៅជ័យដែនជាប់ជាមួយប្រទេសបារាំងឈ្មោះថានីញងនីញងហ្នឹងគឺយើងទៅកន្លងកន្លែងហ្នឹងគឺប្រទេសស្វីសវាចាយលុយគេចាយលុយប្រទេសគេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទៅលេងប្រទេសស្វីសអ្នកទាំងអស់គ្នាត្រូវដូរលុយពីប្រទេសខ្លួនយើងហ្នឹង ឲ្យទៅជាលុយរបស់ស្វីសិនព្រោះពេលខ្លះយើងត្រូវការទិញកាតអនុស្សាវរីយ៍របស់ដែលយើងត្រូវទិញចំណាយលុយដូចទិញក្រែមញ៉ាំអីចឹងទៅតែតាមហាងខ្ញុំចូលហាងខ្ញុំប្រើកាតប្រើកាតក្រេឌីតយើងហ្នឹងគឺអូខេគឺបានអត់មានបញ្ហាទេតែបើយើងត្រូវទិញរបស់យើងត្រូវការដូរលុយណាសូមអ្នកទាំងអស់គ្នារីករាយជាមួយវីដេអូបន្តទៀត4050 glace. Ah non, ici. Peu, on peut en bâtir 4, c'est gros ça. On peut en bâtir 4. C'est Nyon, Switzerland, il a écrit l'anglais. Il n'y a pas là-bas.